ពេលខ្លះចុងខែមានតែម៉ាដាឡាទៀងឯងប៉ុន្តែចង់ញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ជាពិសេសគ្រឿងស្មូតថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកញ៉ាំបាយគីម្ដងពេលនេះអ្នកទាំងអស់គ្នាថ្លៃតាមម៉ាដាឡាគ្នាអាចមើលការវិក្កយបរបស់គាត់បានខ្ញុំដឹងថាអ្នកទាំងអស់គ្នានឹងនិយាយថាបកាតា3នឹងធម្មតាបកាថ្លៃដែរអញ្ចឹងគេដាក់តាមថ្លៃតាមនឹងអញ្ចឹងណាហើយអ្នកទាំងអស់គ្នាអាចមើលបានបកាគាត់ស្វះហ្មងនិយាយទៅសំខាន់ណាបាយថ្ងៃមកពេលនេះម៉ាដាឡាតែបានសុទ្ធតែបកាហើយសុទ្ធតែសាច់ខ្វក់អីអ្នកទាំងអស់គ្នានិយាយទៅឥឡូវសួរចង់ញ៉ាំអីឆ្ងាញ់ឆ្ងាញ់មានតែអេប៉ោណៅមួយយកទៅណាមកអស់ផងដែរអ្នកទាំងអស់គ្នាអាចហូបបាននៅលើអេប៉ោណៅដែរឥឡូវហ្នឹងគាត់កំពុងធ្វើ promotion 80% off ចូលតែកាន់ promotion 80% off នឹងទៅអ្នកទាំងអស់គ្នាតាមរាមរាជាងអីញ៉ាំបានឆ្ងាញ់ឆ្ងាញ់ហ្មងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំចាក់អីថ្មីទៀតកុំភ្លេចខមមិននៅខាងក្រោមពេលខ្លះចុងខែមានតែម៉ាដាឡាទៀងឯងប៉ុន្តែចង់ញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ជាពិសេសគ្រឿងស្មូតថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកញ៉ាំបាយគីម្ដងពេលនេះអ្នកទាំងអស់គ្នាថ្លៃតាមម៉ាដាឡាគ្នាអាចមើលការវិក្កយបរបស់គាត់បានខ្ញុំដឹងថាអ្នកទាំងអស់គ្នានឹងនិយាយថាបកាតា3នឹងធម្មតាបកាថ្លៃដែរអញ្ចឹងគេដាក់តាមថ្លៃតាមនឹងអញ្ចឹងណាហើយអ្នកទាំងអស់គ្នាអាចមើលបានបកាគាត់ស្វះហ្មងនិយាយទៅសំខាន់ណាបាយថ្ងៃមកពេលនេះម៉ាដាឡាតែបានសុទ្ធតែបកាហើយសុទ្ធតែសាច់ខ្វក់អីអ្នកទាំងអស់គ្នានិយាយទៅឥឡូវសួរចង់ញ៉ាំអីឆ្ងាញ់ឆ្ងាញ់មានតែអេប៉ោណៅមួយយកទៅណាមកអស់ផងដែរអ្នកទាំងអស់គ្នាអាចហូបបាននៅលើអេប៉ោណៅដែរឥឡូវហ្នឹងគាត់កំពុងធ្វើ promotion 80% off ចូលតែកាន់ promotion 80% off នឹងទៅអ្នកទាំងអស់គ្នាតាមរាមរាជាងអីញ៉ាំបានឆ្ងាញ់ឆ្ងាញ់ហ្មងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំចាក់អីថ្មីទៀតកុំភ្លេច comment នៅខាងក្រោម